្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ព័ត៌មានជាបន្តគឺពាក់ព័ន្ធទៅនឹងជ័យលាភីមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5និងសមាគមសិល្បៈវប្បធម៌កម្ពុជានៅប្រទេសបារាំងបាននាំយកថវិកាទៅជួយដល់មន្ទីរពេទ្យកុន្ធៈបុប្ផាបន្ទាប់ពីមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019ត្រូវបានបញ្ចប់រួចមកនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019បេក្ខនារីជ័យលាភីឈុនធីតាដែលជាម្ចាស់ជ័យលាភីលេខ1ផ្នែកចម្រៀងបុរាណនិងបេក្ខនារីជ័យលាភីធឿនសុគន្ធារីដែលជាម្ចាស់ជ័យលាភីលេខ3ផ្នែកចម្រៀងសម័យព្រមទាំងសមាគមសិល្បៈវប្បធម៌កម្ពុជានៅប្រទេសបារាំងបានរួមគ្នានាំយកថវិកាចំនួន900ដុល្លារជូនដល់មូលនិធិគុណធបុផាកម្ពុជាដើម្បីរួមចំណែកជួយដល់មន្ទីរពេទ្យគន្ធបុប្ផាដែលកំពុងជួយដល់កុមារកម្ពុជាទូទាំងប្រទេសជាការកសម្គាល់ក្រោយពីទទួលបានប្រាក់ជ័យលាភីពីការប្រឡងចម្រៀងក្នុងមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5អ្នកនាងឈុតធីតានិងអ្នកនាងធឿនសុគន្ធារីព្រមទាំងសមាគមសិល្បៈវប្បធម៌កម្ពុជាបានរួមគ្នាធ្វើនៅការងារសប្បុរសធម៌ដើម្បីជួយសម្រួលភាពលំបាកដល់អ្នកដែលកំពុងខ្វះខាតជាពិសេសជាផ្នែកមួយនៅក្នុងការជួយសង្គមក្រៅពីទឹកចិត្តដ៏ប្រពៃជាគំរូល្អសម្រាប់នៅជាតិក្នុងការនាំយកថវិកាជួយដល់មូលនិធិគន្ធបុប្ផាហើយនោះអ្នកនាងឈុនធីតាក៏បានជួយផ្តល់សម្ភារៈសិក្សាដល់ក្មេងៗនៅមណ្ឌលកុមារកំព្រាក្នុងខេត្តព្រះវិហារដែលជាកន្លែងធ្លាប់រស់នៅកាលពីកុមារភាពផងដែរសកម្មភាពរបស់អ្នកនាងឈុនធីតានិងអ្នកនាងធឿនសុគន្ធារីព្រមទាំងសមាគមសិល្បៈវប្បធម៌ពេលនេះបានធ្វើឲ្យមហាជនជាច្រើនសម្ដែងនូវការកោតសរសើរដែលនេះគឺជាទង្វើដ៏ល្អមួយក្នុងសង្គមបង្ហាញពីទឹកចិត្តចេះជួយគ្នាទៅវិញទៅមកគួរជំរាបផងដែរថាអ្នកនាងឈុនធីតាត្រូវបានគេដឹងថាជាជនជាតិគុយដែលមានដើមកំណើតនៅខេត្តព្រះវិហារម្ចាស់ជ័យលាភីលេខ1ផ្នែកចម្រៀងបុរាណរូបនេះមានការខិតខំប្រឹងប្រែងយ៉ាងខ្លាំងលើវិស័យសិល្បៈនិងបានព្យាយាមហាត់ពត់សមត្ថភាពរបស់ខ្លួនរហូតទាល់តែទទួលជោគជ័យនៅក្នុងការប្រកួតចំណែកឯអ្នកនាងភឿនសុគន្ធារីទទួលបានជ័យលាភីលេខ3ផ្នែកសម័យអ្នកទាំងពីរសុទ្ធសឹងតែមកពីប្រទេសបារាំងហើយសមត្ថភាពនេះគឺជាជោគជ័យដ៏ធំធេងទោះបីជារស់នៅឆ្ងាយពីស្រុកកំណើតតែពួកគាត់គឺជាធនធានរបស់យុវជនខ្មែរដែលស្រឡាញ់និងអភិរក្សនៅសិល្បៈខ្មែរ